បាទសូមជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់គ្នាដែរខ្ញុំតាមដានព័ត៌មានថ្មីថ្មីតាមរយៈសង្គម YouTube កណាប់ពេលនេះផងដែរខ្ញុំសូមលើកយកព័ត៌មានថ្មីតាក់ទងទៅនឹងទឹកចិត្តនេះម្ដាយគ្រប់រូបគឺបែបនេះដូចនេះសូមកូនគ្រប់រូបមុនធ្វើអ្វីមួយគិតពីឪពុកម្ដាយផងបាទមិនដឹងថាតើទឹកចិត្តម្ដាយយ៉ាងណាទេចំពោះរូបកូនគ្រប់គ្រប់រូបមិនចង់ជិបច្បាស់យ៉ាងណានោះសូមពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់គ្នាជួយចុច Share Subscribe ឬរុកកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីកាលពីម្សិលមិញនេះនាថ្ងៃទី20ខែឧសភាឆ្នាំ2019គេប្រទះឃើញលោកខេ01បានបង្ហោះវីដេអូពីស្ត្រីម្នាក់កំពុងជិះម៉ូតូតាមផ្លូវដោយដឹកក្មេងប្រុសម្នាក់អាចជាកូនស្ត្រីរូបនោះកំពុងអង្គុយខាងមុខដៃម្ខាងរបស់ស្ត្រីនោះកំពុងបើកម៉ូតូផងនិងដៃម្ខាងទៀតក៏កាន់សេរ៉ូមដែលកំពុងតែភ្ជួរក្មេងប្រុសរូបនោះដែលកំពុងឈឺទៀតមើលទៅពិតជារំជួលចិត្តជាខ្លាំងចំពោះទឹកចិត្តស្ត្រីរូបនេះក្នុងនោះលោកខេ01ក៏បានភ្ជាប់សារខ្លីមួយថាខេ01សូមផ្ញើវីដេអូរូបនេះទៅកូនកូនគ្រប់រូបទឹកចិត្តអ្នកម្ដាយគ្រប់រូបគឺបែបនេះដូចនេះសូមលោកកូនគ្រប់រូបមុនធ្វើអ្វីមួយគិតពីឪពុកម្ដាយផងក្រោយពីឃើញវីដេអូនេះហើយបានធ្វើឲ្យគេមួយចំនួនសម្ដែងអារម្មណ៍ក្តុកក្តួលជាខ្លាំងហើយក៏បានឃើញអ្នកបើកប្រសំទោសហើយក៏បានឃើញអ្នកប្រើប្រាស់ក្នុង Facebook ធ្វើការចែករំលែកវីដេអូមួយនេះជិត4000ដងបាត់ទៅហើយគិតត្រឹមតែថ្ងៃទី21ខែឧសភាឆ្នាំ2019បាទពិតជាមិនធម្មតាមែនទឹកចិត្តម្ដាយដែលដាក់សរោមកូនដៃម្ខាងកាន់កូននឹងដៃម្ខាងទៀតបើកម៉ូតូបាទបាទសូមអរគុណចំពោះពុកម៉ែប្រិយមិត្តទាំងអស់គ្នាដែលបានចំណាយពេលវេលាដ៏មានតម្លៃតាមដានជាមួយព័ត៌មានឆានែលរបស់ខ្ញុំបាទសូមអរគុណសូមជម្រាបលា